Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. Susdai lunet sdap chiti metrei. Nay yop thai chan ti mapay khai makara chnam pi puan labone. Khiem kong chivon nang krom sai che camera pisa VOA samleng sarat Amrik. Sớm và công lông nẹ sát lắp Piratini, Washington. Nông cam bị thiếp sai rồi bảo vệ ế nở bề dục ní. Lục bộ chân xâm chung chùm nông chân bộ đà miên xâm khăn xâm khăn. Ông ca xa hạ bà dịch chiến ảnh chương bà tì ở rộng ở châu luôn nực nông ca cho cha sàn đi phiếp xâm rạp bà tì Syri. Sở hữu rốt Ấm Rích và rốt khuôn cầm nát mê đực nôn sống cung xì vơ đã trở kia xâm lạm. Và tì ở rõng chạp bất đam, cầm rách ca xâm rách xâm răng xa thiết ui ra nhùm. Nông cam bị thiếp sái rộp bằng VOA xâm lên xa rốt Ấm Rích nơi bê dục ní, kral bò đà miên ổn trạ chiệt, dự khiêm chung sức đầy rê cá nơi dê ổng bì xâm nuôn nâng xâm tốt xâm chung xâm nuôn nâng chậm lái. Ông bí ca tàu vã rộp bác bố rộp khmai Ấm Rích cá nơi mục xe tàu vi miễn. Bởi chăng ca rộm lốp sở thị mạng nút nâng ca tìm tía ở bác chân áo làng vĩnh. Sức đầy rê cá mới tiết nơi dê ông bí xâm biết rộp bác xa rộp Ấm Rích nâng xa hạ phiếp ở rộp. Ở rộp thà phí bác Campuchia đó xa rai phiếp mình bỏ cỏ rộp đấy nâng ca bác chân áo. Bí phục lô bàn lược lăng nâng xâm lên tại mũi. ការពីយុតិធធជូនពីប្រដ្ឋខ្មែរជាពិសេសយុតិធធជូនម្ចាស់ឆ្នោតហើយក្នុងការផ្សាយ30នាទីVOA សំឡេងសារដ្ឋអាមេរិកសូមជូនកម្មវិធីHello VOA វាគ្មិនរបស់យើងខ្ញុំគឺនិស្សិតតោកំស៊ីសិក្សាខាងគណិតសាស្ត្រនៅមហាវិទ្យាល័យ បន្តែឥឡូវនេះលោកពុជិនសូមជូនព័ត៌មានអន្តរជាតិសំជើញអរគុណអង្គការសហប្រជាជាតិបានធ្វើការអញ្ជើញប្រទេសអ៊ីរ៉ង់ជាផ្លូវការឲ្យចូលរួមការចរចាសន្តិភាពសម្រាប់ប្រទេសសេរីដែលគេរងចាំជាយូរយារណាស់មកហើយដែលត្រូវធ្វើឡើងនៅថ្ងៃពុធខាងមុខនេះនៅក្នុងប្រទេសស្វីសលោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានគីមួនបានប្រាប់ពួកនយោបាយព័ត៌មានកាលពីថ្ងៃអាទិត្យថាលោកជឿជាក់ថាប្រទេសអ៊ីរ៉ង់ ត្រូវតែជាផ្នែកមួយនៃដំណោះស្រាយក្នុងប្រទេសសេរីហើយថាលោករដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់ហ្សាវ៉ាត់សារីបានបញ្ជាក់ប្រាប់លោកថាអ៊ីរ៉ង់យល់ពីសារៈសំខាន់នៃការចរចានេះក្រុមចម្រុះដែលជាគណៈបកប្រឆាំងដ៏សំខាន់មួយនៃប្រទេសសេរីមិនចង់ឲ្យអ៊ីរ៉ង់ចូលរួមនៅក្នុងការចរចានោះទេហើយនិយាយថាខ្លួននឹងដកខ្លួនចេញប្រសិនបើលោកបានមិនបានដកការអញ្ជើញអ៊ីរ៉ង់ចេញនោះទេ លោកស្រីចេនសាគីអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកនិយាយថាសហរដ្ឋអាមេរិកនៅតែមានការព្រួយកង្វល់យ៉ាងខ្លាំងពីការគាំទ្ររបស់អ៊ីរ៉ង់ដល់ប្រធានាធិបតីសេរីបាសាអាល-អាសាដហើយថាអ៊ីរ៉ង់ត្រូវតែសុខចិត្តទទួលយកគោលដៅរបស់សន្និសីទសន្តិភាពនោះបើពុំដូច្នេះទេមិនត្រូវអញ្ជើញឲ្យចូលរួមនៅក្នុងសន្និសីទនោះឡើយ នៅថ្ងៃច័ន្ទនេះដែរប្រជាពលរដ្ឋអាមេរិកទូទាំងប្រទេសបានប្រារព្ធថ្ងៃបុណ្យឈប់សម្រាកសហព័ន្ធដែលជាថ្ងៃកំណើតរបស់លោក Martin Luther King Jr. មេដឹកនាំសិទ្ធិសង្គមស៊ីវិលដែលត្រូវបានគេសម្លាប់ថ្ងៃឈប់សម្រាកបានត្រូវបង្កើតឡើងនៅឆ្នាំ 1983 ដែលកាលនោះគឺលោកប្រធានាធិបតី Ronald Reagan បានចុះហត្ថលេខាលើសេចក្តីព្រាងច្បាប់ដែលកំណត់យកថ្ងៃច័ន្ទក្នុងសប្តាហ៍ទី 3 នៃខែមករា ដើម្បីផ្តល់កិត្តិយសដល់លោកឃីងដែលបានប្រសូតនៅថ្ងៃទី15ខែមករាឆ្នាំ1949នាទីក្រុងអាត្លង់តានៃរដ្ឋជោជាសភាសហរដ្ឋអាមេរិកបានកំណត់ថ្ងៃឈប់សម្រាករបស់លោកឃីងថាជាថ្ងៃធ្វើការងារជាតិនៅឆ្នាំ1969ជាចំណាត់ការមួយដែលមានគោលបំណងលើកទឹកចិត្តប្រជាពលរដ្ឋអាមេរិកឲ្យចូលរួមនៅក្នុងគម្រោងការងារសហគមន៍ ប្រទេសអ៊ីរ៉ង់បានចាប់ផ្តើមបញ្ឈប់សកម្មភាពសម្រាប់សម្រងនុយក្លេអ៊ែរភាគចានរបស់ខ្លួននៅពេលដែលកិច្ចព្រមព្រៀងជាមួយមហាអំណាចពិភពលោកបានធ្វើឡើងកាលពីខែវិច្ឆិកាចូលជាធរមាននៅថ្ងៃច័ន្ទនេះទីភ្នាក់ងារឃ្លាំមើលនុយក្លេអ៊ែររបស់អង្គការសហប្រជាជាតិប្រាប់ឲ្យដឹងនៅក្នុងសេចក្តីរាយការណ៍ថា
អ៊ីរ៉ង់បានបញ្ឈប់សកម្មភាពរោងចក្រនៅណាតាន់និងហ្វូដូដែលត្រូវបានប្រើប្រាស់សម្រាប់ផលិតសារធាតុអ៊ុយរ៉ាញៀមរហូតដល់ទៅ20%គេព្រមព្រៀងដែលមានសមាជិកអចិន្ត្រៃយ៍ទាំង5របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានកម្រិតការសម្រិតសម្រាំងរបស់អ៊ីរ៉ង់ត្រឹម5%ហើយតម្រូវឲ្យរដ្ឋាភិបាលកាត់បន្ថយការស្តុកទុកសារធាតុអ៊ុយរ៉ាញៀមកម្រិតខ្ពស់នៅពេលឥឡូវនេះ ជាការដោះដូរវិញសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបនិងបន្ធូរបន្ថយការដាក់ទណ្ឌកម្មសេដ្ឋកិច្ចប្រឆាំងនឹងប្រទេសអ៊ីរ៉ង់ពួកមន្ត្រីក្នុងតំបន់ខាងជើងនៃប្រទេសប៉ាគីស្ថាននិយាយថាអ្នកដាក់គ្រាប់បែកអត្តឃាតម្នាក់បានវាយប្រហារផ្សារមួយកន្លែងនៅជិតទីស្នាក់ការរបស់យោធាដោយបានសម្លាប់មនុស្សយ៉ាងហោចណាស់ក៏13នាក់ពួកតាលីបានបានអះអាងការទទួលខុសត្រូវចំពោះការវាយប្រហារនៅថ្ងៃច័ន្ទនេះនៅក្នុងទីក្រុងរ
ដែលបានធ្វើឲ្យមនុស្ស18នាក់រងរបួសបានកើតមានឡើងនៅក្នុងតំបន់ដែលត្រូវគេចាត់ទុកថាជាផ្នែកមួយមានសន្តិសុខដ៏ខ្លាំងបំផុតនៅក្នុងប្រទេសពួកមន្ត្រីប៉ូលីសនិយាយថាមនុស្សស្លាប់រួមមានទាហានយ៉ាងហោចណាស់ក៏5នាក់ដែរកាលពីថ្ងៃអាទិត្យពួកតាលីបានបាននិយាយថាការផ្ទុះគ្រាប់បែកអត្តឃាតដល់បន្លៃមួយទៀតបានសម្ដៅលើក្បួនកងវល់យោធានៅក្នុងទីក្រុងបាននឿនោះការផ្ទុះនោះបានសម្លាប់ទាហានប៉ាគីស្ថានយ៉ាងហោចណាស់ក៏20នាក់ដែររដ្ឋធានីនៃប្រទេសអ៊ុយក្រែនបានឋិតនៅក្នុងភាពមិនចាញ់មិនឈ្នះនៅថ្ងៃច័ន្ទនេះបន្ទាប់ពីការប៉ះទង្គិចគ្នាអស់រយៈពេលមួយថ្ងៃមួយយប់រវាងបាតកោប្រឆាំងរដ្ឋាភិបាលនិងប៉ូលីសបានធ្វើឲ្យភាគីទាំងសងខាងរងរបួសជាច្រើនពួកសកម្មជនពាក់មួកការពារនិងរបាំងការពារអ៊ុស្មានបានចោលដុំថ្មនិងគ្រាប់បែកសាំងដាក់ពួកប៉ូលីសប្រឆាំងកុបកម្មដែលបានធ្វើការឆ្លើយតបដោយចោលគ្រាប់បែកដីនិងកណ្ដុងបាញ់ទឹកនៅក្នុងអាកាសធាតុដ៏ត្រជាក់កកការប៉ះទង្គិចបានចាប់ផ្ដើមកាលពីថ្ងៃអាទិត្យម្សិលមិញបន្ទាប់ពីបាតកោប្រឆាំងរដ្ឋាភិបាលជាង100,000នាក់បានធ្វើបាតកម្មនៅក្នុងរដ្ឋធានីប្រឆាំងច្បាប់ថ្មីដែលរដ្ឋបတ်ការធ្វើបាតកម្មនោះពួកសមាជិកសភានៅក្នុងសាធារណរដ្ឋអាហ្វ្រិកកណ្ដាលត្រូវបោះឆ្នោតនៅថ្ងៃច័ន្ទនេះដើម្បីជ្រើសរើសប្រធានាធិបតីអន្តរការថ្មីដើម្បីជួយបញ្ចប់ភាពចលាចលក្នុងការប្រយុទ្ធខាងសាសនាអស់រយៈពេលជាច្រើនខែមកហើយបេក្ខជន8នាក់មានលទ្ធភាពឈរឈ្មោះដើម្បីតំណែងនោះរួមមានកូនប្រុស2នាក់របស់អតីតប្រធានាធិបតីនិងអ្នកនយោបាយស្រីស្រី2នាក់ផងពួកបេក្ខជនដែលគ្មានលក្ខណៈសម្បត្តិគ្រប់គ្រាន់រួមមានមន្ត្រីដែលធ្វើការឲ្យអតីតប្រធានាធិបតី Michel Chotodia មានដឹកនាំគណៈបកនយោបាយទៅហ៊ាននៅបម្រើក្នុងជួរកងទ័ពហើយនិងអ្នកដែលស្ថិតនៅក្នុងក្រមកងជីវពលឬក្រមឧទាមក្នុងរយៈពេល20ឆ្នាំកន្លងមកនេះប្រទេសចិនបានរាយការណ៍ថាការរីកដុះដាលសេដ្ឋកិច្ចរបស់ខ្លួនបានធ្លាក់ចុះក្នុងត្រីមាសចុងក្រោយនៃឆ្នាំ2013ហើយទំនងជាការធ្លាក់ចុះកាន់តែខ្លាំងឡើងថែមទៀតការិយាល័យស្ថិតិចិនក៏បានប្រាប់ឲ្យដឹងនៅថ្ងៃច័ន្ទនេះដែរថាសេដ្ឋកិច្ចបានរីកដុះដាល7កណ្ដាលសញ្ញា 7% កាលពីឆ្នាំទៅដែលដូចគ្នាកាលពីឆ្នាំ2012ដែលជាការយឺតយ៉ាវបំផុតចាប់តាំងពីឆ្នាំ1999មកពួកអ្នកវិភាគនិយាយថាសេដ្ឋកិច្ចបានរីកចម្រើនយឺតយ៉ាវយ៉ាងខ្លាំងក្នុងត្រីមាសចុងក្រោយដែលមានផលិតផលរោងចក្រការនាំទំនិញចេញទៅក្រៅប្រទេសនិងការវិនិយោគទុនចុះខ្សោយជាងត្រីមាសមុនសំលោកអ្នកនាងរងចាំស្ដាប់សំណួរនឹងចម្លើយអំពីការតវ៉ារបស់ពលរដ្ឋខ្មែរអមេរិកនៅមុខសេតវិមានប្រឆាំងការរំលោភសិទ្ធិមនុស្សនិងការទាមទារឲ្យបោះឆ្នោតឡើងវិញសេចក្តីរាយការណ៍និយាយអំពីសម្ពាធរបស់សហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបឲ្យរដ្ឋាភិបាលកម្ពុជាដោះស្រាយភាពមិនប្រក្រតីក្នុងការបោះឆ្នោតហើយក្នុងការផ្សាយ30នាទី VVA សូមជូនកម្មវិធី Hello VVA វាគ្មិនរបស់យើងខ្ញុំគឺនៃសតតៅកំស៊ីសិក្សាខាងគណិតសាស្ត្រនៅមហាវិទ្យាល័យ Manhattan នៅទីក្រុង New York ប្រធានបទនឹងផ្ដោតលើសារៈសំខាន់នៃគណិតសាស្ត្រក្នុងការអភិវឌ្ឍបាទលោកអ្នកមានសំណួរសូមហៅទូរស័ព្ទលេខ012-5151-94លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយ VOA សំឡេងសហរដ្ឋអាមេរិក
បុរដ្ឋខ្មែរអមេរិកកាំងនឹងចូលរួមធ្វើការតវ៉ាដល់ធំមួយនៅពីខាងមុខសេតវិមានក្នុងរដ្ឋធានី Washington នៅថ្ងៃច័ន្ទនេះដើម្បីតវ៉ាប្រឆាំងនឹងការរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជានិងទាមទារឲ្យមានការបោះឆ្នោតឡើងវិញលោកម៉ែនកំសែងបុគ្គលិករបស់ VOA សម្លេងសហរដ្ឋអាមេរិកកំពុងតែថត់នៅពីខាងមុខសេតវិមានដើម្បីចូលរួមយកព័ត៌មានពីការតវ៉ានេះសូមលោកអ្នកនាងស្ដាប់សំណួរនិងចម្លើយរវាងនាងខ្ញុំកងជីវូនជាមួយនឹងលោកម៉ែនកំសែងដូចតទៅលោកម៉ែនកំសែងជំរាបសួរចា៎បាទសូមជំរាបសួរអ្នកស្រីកងជីវូនចា៎លោកចុះតើការរៀបចំតវ៉ារបស់ពលរដ្ឋខ្មែរអមេរិកកាំងនៅពេលនេះបានដំណើរការយ៉ាងណាហើយចា៎សូមអញ្ជើញបាទដោយសារតែការតវ៉ានឹងចាប់ផ្ដើមនៅម៉ោង10ដូច្នេះនៅពេលនេះមិនទាន់មានអ្នកមកចូលរួមច្រើនប្រមាណទេគឺយើងឃើញតែមានអ្នករៀបចំកម្មវិធីលោកបានអញ្ជើញមកមុនប៉ុន្តែគេរំពឹងថានឹងមានអ្នកចូលរួមនឹងយ៉ាងហោចណាស់ក៏500អ្នកដែរដែលអញ្ជើញមកពីរដ្ឋវីជីនីយើងនេះហើយនឹង Maryland Florida North Carolina Pennsylvania New York ហើយនឹងអ្នកខ្លះនឹងអាចនឹងមកពីប្រទេសក្រៅដូចជាបារាំងនិងកាណាដាផងដែរហើយក៏មានការចូលរួមពីខាងក្រុមម៉ុងតាញ៉ាដែលគាត់នឹងសម្ដែងថាចូលរួមដោយសារតែឃើញការជួយចាប់នៅក្នុងប្រទេសកម្ពុជាហើយសូមជម្រាបផងដែរថាថ្ងៃនេះអាកាសធាតុនឹងមានត្រជាក់ដែរក៏ប៉ុន្តែមិនត្រជាក់ពេកដូច្នេះវាមានលក្ខណៈអំណោយផលច្រើនបាទចា៎លោកសូមអរគុណលោកចាស់តាលោកអាចបញ្ជាក់បានទេពីគោលបំណងនៃការធ្វើបាតកម្មនេះចាស់សូមអញ្ជើញបាទខ្ញុំសូមសួរទៅលោកម្នាក់ដែលជាអ្នករៀបចំតែម្ដងអំពីគោលបំណងនៃការធ្វើបាទជំរាបសួរលោកបាទបាទជំរាបសួរលោកកន្តេងបាទលោកឈ្មោះអីដែរបាទបាទខ្ញុំឈ្មោះខនបាទបាទលោកអាចបញ្ជាក់បានពីគោលបំណងនៃការធ្វើបាតកម្មនៅថ្ងៃនេះទេបាទបាទបាទគោលបំណងរបស់យើងគឺយើងជាពលរដ្ឋខ្មែរអាមេរិកក៏ដូចជាបងប្អូនខ្មែរនៅគ្រប់ប្រទេសផ្សេងៗដែរយើងសូមមហាបាតកម្មនេះឡើងដើម្បីសម្ដែងនូវការជឿចាត់ស្ដាយស្រណោះយ៉ាងក្រៃលែងនូវការបាត់បង់អាយុជីវិតរបស់បងប្អូនខ្មែរយើងការបាត់បង់ជាច្រើនរបួសរាប់សិបនាក់និងឃុំខ្លួនទាំង23នាក់ដោយអយុធធម៌អំពីសំណាក់បកពួកនិងបរិវាររបស់មេដឹកនាំខុសច្បាប់ហ៊ុនសែនកាលថ្ងៃនេះបាទបាទបាទចឹងហើយនេះជាមូលហេតុដែលលោកធ្វើបាតកម្មនឹងអាចនឹងមានមូលហេតុអីតទៅទៀតចង់បានអីទៀតទេបាទអមូលហេតុដែលយើងធ្វើនោះគឺធ្វើដើម្បីឲ្យប្រទេសខ្មែរយើងនឹងមានសិទ្ធិសេរីភាពកុំឲ្យរដ្ឋាភិបាលនឹងចេះតែធ្វើអីផ្ដេសផ្ដាសមកលើប្រជាជនឯងចឹងហើយគោលបំណងដែលយើងមូលហេតុដែលយើងធ្វើនេះគឺយើងបានប្តឹងទៅរដ្ឋាភិបាលនៃសហរដ្ឋអាមេរិកឲ្យជួយការពារនូវសិទ្ធិសេរីភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅស្រុកខ្មែរយើងហើយយើងទាំងអស់គ្នាក៏ជាដៃជាបាតកោនឹងទាមទារឲ្យមេដឹកនាំខុសច្បាប់នៅស្រុកខ្មែរគ្រប់ថ្ងៃនេះត្រូវតែដោះលែងប្រធានសហជីពកម្មករទាំង23នាក់ជាបន្ទាន់ដែលលក្ខខណ្ឌបាទបាទហើយនឹងរដ្ឋាភិបាលខុសច្បាប់របស់កម្ពុជាគ្រប់ថ្ងៃនេះត្រូវតែទទួលខុសត្រូវជាសាធារណៈចំពោះបទអក្រក់ទាំងប្រមាណដែលប្រព្រឹត្តឡើងដោយកងកម្លាំងប្រដាប់អាវុធរបស់ខ្លួនហើយម្យ៉ាងទៀតរដ្ឋាភិបាលគ្រប់ថ្ងៃដដែលនឹងត្រូវតែបញ្ឈប់ជាបន្ទាន់នូវការចោទប្រកាន់ណាដែលមានលក្ខណៈហោកទៀតមកលើប្រជាជនខ្មែរនិងជនបរទេសដែលបំពេញការងារនៅក្នុងប្រទេសកម្ពុជាយើងហើយចាំបាច់ត្រូវតែប្រព័ន្ធតឡាការប្រព័ន្ធបោះឆ្នោតនឹងត្រូវតែដូរហើយជ្រើសរើសរៀបកកជបដែលឯករាជ្យរៀបចំការបោះឆ្នោតសាជាថ្មីឲ្យបានមុនឆ្នាំ2014នេះបាទហើយនឹងជាបញ្ចប់ដែលយើងចង់បានគឺសូមឲ្យកែប្រែប្រព័ន្ធតឡាការតែពិភពលោកគេឲ្យឈ្មោះថាតឡាការអេចាយនោះដើម្បីឲ្យមកជាតឡាការឯករាជ្យមានក្រមសីលធម៌ជីវៈវិជាជីវៈខ្ពង់ខ្ពស់ដែលយើងអាចទទួលយកបានបាទបាទសូមអរគុណលោកច្រើនបាទបាទលោកស្រីកងស៊ីវ៉ុននេះគឺជាគោលបំណងនៅមូលហេតុនៃការដែលក្រុមបាតកោខ្មែរអាមេរិកមកជួបជុំគ្នានៅថ្ងៃនេះនៅទីខាងមុខសេតាវិមាននៅរដ្ឋធានី Washington យើងនេះបាទចាលោកមានសំណួរចុងក្រោយការតវ៉ានេះជាផ្នែកមួយការតវ៉ាដែលប្រពរខ្មែរនៅសហរដ្ឋអាមេរិកបានរៀបចំឡើងហើយតើរហូតមកដល់ពេលនេះស្ថានភាពមានការផ្លាស់ប្ដូរខ្លះទេនៅប្រទេសកម្ពុជាចាសសូមអញ្ជើញបាទដោយនិយាយអំពីស្ថានភាពផ្លាស់ប្ដូរក៏យ៉ាងណានោះដូចជាពិបាកនឹងមើលឃើញថាមានការផ្លាស់ប្ដូរច្រើនណាស់ដោយលោកគាត់បានមានប្រសាសន៍មិញថាអ្នកតវ៉ា23អ្នកហ្នឹងនៅតែជាប់ពន្ធនាគារដដែលមិនទាន់មានការដោះលែងហើយក៏ប៉ុន្តែពីខាងផ្នែកសហរដ្ឋអាមេរិកនេះវិញគឺ
miền tập phía nâng lục bàn tiêm tia ao lục quân sai nâng cho tranh tì ẩm nai đại để xa tại tập phía vô tham lục quân sai nâng đập non tập tia nâng can tại thu ao thợ lẽ mà đòi chung mũi tại miền lẽ cả nã khu thợ lẽ chung cuộc phải chia bờ rọt bọc luôn ai hay đòi lấy nơi chung mũi tiếp nơi đây thà ca bình chia tinh pi sahara đầm rích cứ cà phê trong sáp đá một nó cứ miền cầm hôn thôm thôm đại tinh tuần linh tìm tới cà phê chia cứ chia phu ma anh đi ra ai chân âm ai chân đàm nó đại vì sai nít chia chia ăn chung non muối rồi bỏ xe tới cái tới cà phê chia nó có ban tiêm ti ở miền ca sư bằng kết cả ban sầm lát cà mà coi chấm luôn pram nè đòi con cầm lăng rồi bỏ rót tháp bị ba cà phê chia nít phong đại mà hay đôi đại dương nơi xa ra đồng đại dương đang hai thà bởi xin chỉ khuyên cả tòa và được thực tế được chứ nè là thật bị bá cả kia mình đang thay tay dương miền sài gòn sốc được co mình miền sài gòn sốc được chứ nè cả tòa và này chỉ hôm nay mới mình thêm từng ngôn ngữ ở đây đại diện ca trong ban rồi bảo phải chia bộ đội khmer american đại diện quát miền sơn quát tây tây bình tranh chấm pua thân hạ đất non rồi bảo quát này làm bay dốc cho tất bạn nơi phải tết ba chữ đan còn ba rồi bảo quát với các bạn cha lục mang cần xế xem xong khai ăn mao cún chấm pua đại diện ca đo lâm ad này cha xong chấm riệp lì cha ba xong chấm riệp siêu chấm riệp lì này tây con sì bồn bạn cha The Voice of America VOA lục nệ niếng công phong test đáp cảm bị thiệp sai rồi bảo VOA xâm lên xã hội America สหรัฐอเมริกนั้นสหภาพยุโรปจมรุ่งรังเวงอเมริกาดอสไลพีบมันปรากฏได้ขนมกาบชนาในประเทศกัมพูชีมันตรัยรัฐพิบาลอาอังท้าปัญหาเตียงนุดอสไลรุ่ยรอลเฮยปัญไตรัฐพิบาลตรกาเปเวลีดำเป็นจุลดอสหกรมอันตรายจิตจมปูกายุลเคยคางเลยนี่ลูกกุ้งสถานรัฐในวีเอเรียกาจูนปิริจเทนิพนมปิงโดยต่อเติมสหกรมอันตรชีตบานบรรทอดดั้สัมผัสชีบรรทอบรรทอบการปีจงสัปดาห์มุนบกเลือรัฐบาลกัมพูชีไอดอสไลกาจอดประกันปีพิมันโปรกระดในกาบอชนาวนังอำเภอหังซาคร้อยปีกาบอชนาวในขนมประเทศกัมพูชีสัมผัสนี้การหลังสลบเปลได้เหมือนมีนกาจอจานามุยจับพระดำหลังวิ่งระวิ่งขณะปะจบชนาวแตงปีคือขณะปะประชีจนกัมพูชีนังขณะปะสังกูชีตการปิดให้ประหอสัปดาห์มุนสัพเพอรบได้ดำเนินเอาสมาชิกมกปีโปรเตสจำนวนมาเผยประบายบานอำเภอเนียวเนื้อขนมดำนอสายมุ้ยคราวปีเกิดประชุมเป็นอ่องเอารัฐบาลกัมพูชีตัวตัวยกการซื้ออังเกตมุ้ยไอเกลียดดอยเมียนกาโจร่วมปีอันตรายชีตดำใบดอสายกาชอดประกันอำปีกาบันล้อมสลักชนาวเนื้อขนมกาบอชนาวชื่อตั้งดำเนินเรียกการปีไข่กากระดาษชั้นปีป้อนดับใบเนื้อขนมสกเรย์สำหรับนุกสับเพียเออร์บบานเลือกปีกองวอลระบักล้วนจำปุสธานพิบเนกาปิสต์มนุษย์นังสกามาชุนคณะปะสังกรุจิตในขนมประเทศกัมพูชีนังกาจับคลุนปัตตะก้อจำนวนมาเผยใบเนี่ยสับเพื่อรบอาอังท้ากาจับคลุนปุเกตเฟืองไดอายุติดถ้อไฮสนาส้มอ้อยดอเลนปุเกจีบันตอนดมนอสไลรบสับเพื่อรบเฟืองหมุดง่ายปนนกกลายเป็นสับเพื่ออเมริกบันอนุมัติสกเรย์เปลี่ยนทวีการทำไมนังสำหรับปะจุมนุยมวยจำนวนสำหรับประเทศกัมพูชีดำใบดักกำหัดอัยรัฐพิบาลกัมพูชีถือการซื้ออังเกตโดยไอเกเรียหรือการจับประกันอัมพีกาบอชนาวจุมนุยนูได้ประดับที่พิเศษสำหรับจุมนุยโดยพตัวดอลรัฐพิบาลกรงพนมเปญลูกยิมสวรรค์ดำนางริจจบชนาวระบบคณะปะสังกูจิตจัดตุกถาเสกได้สำหรับขังเหลือจีซามุยรุมเลิกเตอร์ดอลคณะปะกันอำนาจปิดพบโลกบานเลือกล้างขนมสมเลงแต่มุยกาปีหยุดติดทอจูนไปเกี่ยวกับรถขมายเกี่ยวไปเซ็กยุติทอจูนไปจากชนาวคือกิจกรรมเป็นจูนซาเตอร์รถทับปีบาลท้ารถทับปีบาลมันอาจเพื่อไว้ตามแต่อำเภอจัดบานที่ขณะปัจจุบันจูนมันอาจเพื่อไว้ตุยปีชันแต่ในโยบายระบบอิทธิพลโลกบานที่ลูกไพ่สิบผานรัฐเลขาธิการนังจีเนะนอมเปียที่เสด็จกาคณะรัฐมนตรีอาอังท่านิกรแต่จีกาจ้องบานปีสะกุมอันตรายจีแต่ปนนกហើយវាមិនមែនជាការដាក់សម្ពាធលើរដ្ឋាភិបាលឬគណៈបកកណ្ដាលអំណាចនោះទេអ្វីដែលលើកឡើងជាសម្ពាធខ្ញុំមើលមិនឃើញអញ្ចឹងទេគ្រាន់តែជាឆន្ទៈមួយដែលយើងធ្លាប់ធ្វើការជាមួយគ្នាហើយគាត់យល់ច្រឡំពីអ្វីដែលការពិតនៃការវិវត្តនៅកម្ពុជាទៅយើងបានបោះស្រាយតាមនីតិវិធីនៃច្បាប់ដែលបានចែងហើយការវិវាទនឹងបានបញ្ចប់រួចស្រេចទៅហើយប៉ុន្តែអ្វីដែលគេចង់បានអានេះជារឿងដាច់ដោយឡែកយើងត្រូវការបញ្យល់គេឲ្យគេយល់ច្បាស់បាទយោងតាមលទ្ធផលបោះឆ្នោតដែលប្រកាសដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបង្ហាញថា
គណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឈ្នះបាន68អាសនៈនិងគណៈបកសង្គ្រោះជាតិរបស់លោកសំរងស៊ីនិងលោកកឹមសុខាឈ្នះបាន55អាសនៈនៅក្នុងចំណោម123អាសនៈនៃរដ្ឋសភាគណៈបកសង្គ្រោះជាតិបានច្រានចោលលទ្ធផលរបស់ឆ្នោតនេះដោយសំអាងថាមានភាពមិនប្រក្រតីជាច្រើនបានកើតឡើងនៅក្នុងអំឡុងពេលរបស់ឆ្នោតហើយដែលធ្វើឲ្យខ្លួនបាត់បង់សញ្ញាឆ្នោតដែលខ្លួនគួរតែឈ្នះលើគណៈបកប្រជាជនកម្ពុជាហើយក្រោយពីការតវ៉ាមិនបានសម្រេចគណៈបកជំទាស់បានដឹកនាំបាតកម្មជាបន្តបន្ទាប់ដើម្បីទាមទារឲ្យមានការដោះស្រាយភាពមិនប្រក្រតីនិងឲ្យមានការបោះឆ្នោតឡើងវិញបន្ទាប់ពីការចរចារវាងគណៈបកទាំងពីរមិនបានឈានទៅដល់កិច្ចព្រមព្រៀងដែលគួរឲ្យទទួលយកបានទាំងសងខាងរហូតមកទល់ពេលនេះសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកដែលជាម្ចាស់ជំនួយសំខាន់របស់ប្រទេសកម្ពុជាមិនទាន់ប្រកាសជំហរទទួលស្គាល់ជាផ្លូវការនៅលទ្ធផលនៃការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាកាលពីជាង5ខែមុននៅឡើយលោកបណ្ឌិតហងពុទ្ធានាយកប្រតិបត្តិនៃអង្គការ Netflix ដែលជាអង្គការឃ្លាំមើលការបោះឆ្នោតមួយនៅកម្ពុជាយល់ថាប្រតិកម្មរបស់សហគមន៍អន្តរជាតិនឹងជំរុញឲ្យមានការដោះស្រាយនៅកម្ពុជាខ្ញុំគិតថាបើសិនជាពលរដ្ឋចង់ឲ្យមានការស៊ើបអង្កេតអ្វីមួយគួរតែអនុវត្តហើយការលើកឡើងនៅសហគមន៍អន្តរជាតិដើម្បីឲ្យមានការស៊ើបអង្កេតក៏ជាចំណុចមួយជំរុញឲ្យខ្មែរនិងខ្មែរងាយនឹងសាសាដោយភាពប្រកបនិយមនៅក្នុងពេលនេះពុំមានការចរចាណាមួយរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនោះទេការចរចាដែលបានជាប់គាំងចាប់តាំងពីខែកញ្ញាឆ្នាំ2013មកម្លេះពីរាជធានីភ្នំពេញខ្ញុំគង់សុថានរិទ្ធ VOA លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធី Hello VOA របស់យើងខ្ញុំចាប់ផ្ដើមហើយហើយក្រោយកម្មវិធីនេះយើងខ្ញុំសូមជូនព័ត៌មានសង្ខេបពីជុំវិញពិភពលោកនៅរាត្រីនេះយើងខ្ញុំនឹងជូនវាគ្មិនរបស់យើងខ្ញុំគឺនិស្សិតតៅកំសៀដែលសិក្សាខាងគណិតសាស្ត្រនៅមហាវិទ្យាល័យ Manhattanនៅទីក្រុងញូវយ៉កហើយប្រធានបទនឹងផ្ដោតលើសារៈសំខាន់នៃគណិតសាស្ត្រក្នុងការអភិវឌ្ឍចំណែកឯអ្នកសម្របសម្រួលកម្មវិធី Hello VOA សំឡេងសហរដ្ឋអាមេរិករបស់យើងវិញគឺលោកអឹមសធិរិទ្ធបើលោកអ្នកចង់ចូលរួមសូមទូរស័ព្ទហៅលេខ012-5151-94ទំព័រ Facebook facebook.com/voa ខ្មែរចុច like រួចសរសេរសំណួរនៅពីក្រោមប្រធានបទលោកសធិរិទ្ធសំជើញចា៎បាទសូមអរគុណអ្នកស្រីកងសិវុនប្រិយមិត្ត VOA ជាទីមេត្រីដោយអ្នកស្រីកងសិវុនបានជម្រាបហើយថាថ្ងៃនេះកម្មវិធីសំឡេងចំនួនថ្មីប្រចាំខែរបស់យើងនឹងលើកយកប្រធានបទសារៈសំខាន់នៃគណិតវិទ្យានៅក្នុងការអភិវឌ្ឍដោយមានវាគ្មិនរបស់យើងគឺកញ្ញាតៅកឹមស៊ីសួស្តីបងអូនកឹមស៊ីបាទចា៎ជម្រាបសួរលោកសធិរិទ្ធបាទបងតៅកឹមស៊ីកើតនៅឆ្នាំ1992នៅខេត្តសៀមរាបដោយមានម្ដាយឈ្មោះកឹមអេងហើយឪពុកឈ្មោះតៅហុងជាអ្នកប្រកបមុខរបរគ្រួសារខាងដោប្រាក់នៅខេត្តសៀមរាបបាទហើយបងធ្លាប់ជាអតីតជាសិស្សវិទ្យាល័យ10មករានៅខេត្តសៀមរាបហើយធ្លាប់ជានិស្សិតនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញបានមួយឆ្នាំដែរមុននឹងបងមកសិក្សានៅសហរដ្ឋអាមេរិកបងតៅកឹមស៊ីជាបច្ចុប្បន្នជានិស្សិតឋានៈបរិញ្ញានៅខាងផ្នែកគណិតវិទ្យានៅសាកលវិទ្យាល័យ Manhattan នាទីក្រុង New York បងតៅកឹមស៊ីជាប់ជានិស្សិតពូកែខាងគណិតវិទ្យាប្រចាំសាកលវិទ្យាល័យនេះតែម្ដងដែលភាសាអង់គ្លេសថា Dean's List ចាប់តាំងពីបងចូលមកសិក្សានៅសាកលវិទ្យាល័យនៅអាមេរិកនេះសូមអបអរសាទរបងបាទចាអរគុណបាទបើសិនជាអស់លោកអ្នកមានសំណួរតាក់ទងទៅនឹងប្រធានបទនេះសូមទូរស័ព្ទមកយើងខ្ញុំគឺទូរស័ព្ទលេខ012-51-5194បាទជាបឋមខ្ញុំចង់សូមឲ្យបងប្អូនតៅកំស៊ីរៀបរាប់បន្តិចមើលថាហេតុបានជាបងប្អូនចាប់យកមុខវិជ្ជាគណិតវិទ្យាហើយគណិតវិទ្យាបើយើងនិយាយទៅភាគច្រើនជាបរិសុទ្ធហើយឥឡូវជាស្ត្រីហើយរៀនបានប៉ាកែទៀតបាទសំជើញ
ចាអរគុណច្រើនលោកសុធិរិទ្ធបាទមូលហេតុដែលខ្ញុំជ្រើសរើសគណវិជាទី1គឺខ្ញុំស្រឡាញ់គឺជាកតាដែលចំបាញ់ចាំបាច់ជាងគេហើយខ្ញុំគិតថាគណវិជាគឺអស្ចារ្យមែនទែនគឺសិក្សាអំពីរបស់ដែលតូចបំផុតដល់របស់ដែលធំបំផុតដូចសិក្សាអំពីពិភពសកលលោកអញ្ចឹងបាទបាទជួយសុំជួយជួយតទៀតមេទៀតហើយដូចលោកស្ទីរនិយាយអញ្ចឹងថាគណវិជាគឺភាគច្រើនសបោសិស្សប្រុសរៀនបាទប៉ុន្តែខ្ញុំគិតថាសិស្សប្រុសនិងសិស្សស្រីមានសមត្ថភាពដូចគ្នាហើយសំខាន់គឺអ្វីដែលយើងចូលចិត្តបើថាយើងចូលចិត្តហើយយើងគួរតែត្រូវតែទៅរៀនតែកុំគិតថាអអានឹងចាំភេទប្រុសតែគេរៀនបានអីចឹងបាទខាងផ្នែកគណិតវិទ្យានេះយើងមិនបាននិយាយអំពីខាងផ្នែកគណិតវិទ្យាទេប៉ុន្តែកម្មវិធីជាកម្មវិធីពិសេសមួយដែលយើងគិតថាគណិតវិទ្យាអាចជួយទៅដល់ការអភិវឌ្ឍកាលណាយើងនិយាយអំពីផ្នែកគណិតវិទ្យានៅប្រទេសកម្ពុជាយើងគឺថ្នាក់ K12 ថ្នាក់ពីមហាវិទ្យាល័យពីវិទ្យាល័យចុះបាទអ្នកដែលបង្កើតគណិតវិទ្យាគឺល្បីហ៎ប៉ុន្តែនៅពេលដែលគាត់រៀនមកដល់មហាវិទ្យាល័យអ្នកដែលបង្កើតគណិតវិទ្យាទាំងឡាយដូចជាបោះបង់ចោលគាត់មករៀនខាងសង្គមវិទ្យាវិញឬក៏មុខវិជ្ជាដែលត្រូវខាងត្រូវប៉ាន់ណាដូចជាគ្រប់គ្រងច្បាប់អីហ្នឹងចុះហេតុទេបងជាប្អូននៅតែរើសយកមុខវិជ្ជាគណិតវិទ្យារហូតមកដល់មហាវិទ្យាល័យនេះបាទចាដូចខ្ញុំគិតថាគណិតវិទ្យាគឺមានឱកាសច្រើនវាថាគណិតវិទ្យាគឺបើសិនជាខ្ញុំជាគណិតវិទ្យាអាចទៅរៀនបើកទ្វារដល់មុខវិជ្ជាជីវៈជាច្រើនមែនទែនមិនដូចជាគ្រូបង្រៀនជាដើមហើយមានរៀនជាខាងនៅក្នុងហេរ៉ាញ់វត្ថុមាននៅក្នុងវិទ្យាសាស្ត្រនៅក្នុងសេដ្ឋកិច្ចហើយនៅក្នុងគណន័យជាដើមហើយគណិតវិទ្យាគឺមិនមែនតជាមុខវិជ្ជាមួយថាយើងរៀនតែនឹងហើយគឺយើងចេញមកធ្វើជាគ្រូបង្រៀនទេប៉ុន្តែគណិតវិទ្យាមានច្រើនជាងមែនទែនគឺធំទូលាយមែនទែនចឹងហើយគណិតវិទ្យាខ្ញុំគិតថាខ្ញុំចូលរៀនគណិតវិទ្យានេះគឺជាគ្រឹះមួយដែលអាចធ្វើឲ្យខ្ញុំអាចឈានយកមុខវិជ្ជាជីវៈជាច្រើនទៅទៀតបាទបងប្អូនអាចមុននឹងផ្ដល់សំណួរឱកាសទៅដល់អ្នកសួរសូមសួរសំណួរមួយទៀតថាបងប្អូនអាចរៀបរាប់បានអំពីបទពិសោធន៍របស់បងប្អូនដែលមកសិក្សានៅសាកលវិទ្យាល័យ Manhattan សហរដ្ឋអាមេរិកនេះហើយប្រៀបធៀបទៅនឹងអ្វីដែលបងប្អូនបានសិក្សានៅស្រុកខ្មែរយើងបាទចាទី1នៅទីនេះគឺសហគមន៍ជាសហគមន៍តូចមួយសាលាខ្ញុំដែលរៀនហ្នឹងគឺមានសិស្សតែចំនួនប្រហែលជា3000អ្នកទេអញ្ចឹងទៅអាចធ្វើឲ្យគ្រូហើយនឹងសិស្សក្នុងមួយថ្នាក់ៗហ្នឹងមានប្រហែលជា20នាក់អញ្ចឹងគ្រូហើយនឹងសិស្សស្គាល់គ្នាចិត្តដិតស្គាល់គ្នាទៅវិញទៅមកអញ្ចឹងទៅគាត់ស្គាល់តាមឈ្មោះអីអញ្ចឹងបាទហើយអញ្ចឹងទៅធ្វើឲ្យ relationship នេះសម្ព័ន្ធចារបៀងគ្រូបង្រៀនហើយនឹងសិស្សពួកឯងអានឹងជឿវាចាំបាច់មែនទេដើម្បីឲ្យសិស្សរៀនចូលច្រឹងដែរច្រើនហើយនឹងធ្វើម៉េចឲ្យយើងរៀនយល់ជ្រៅបាទចាហើយនឹងគ្រូគឺជាគំរូមួយដ៏ល្អដែលថាបើសិនគាត់ជាអ្នកដែលនាំផ្លូវយើងចាហើយម្យ៉ាងទៀតសិស្សនៅក្នុងនៅមិត្តភ័ក្តិដែលរៀននៅក្នុងថ្នាក់ជាមួយខ្ញុំហ្នឹងពួកគេសិស្សជាអ្នកខំរៀនអញ្ចឹងអាហ្នឹងគឺជាកត្តាមួយដែលចាំបាច់ដែរបាទហើយម្យ៉ាងទៀតនៅទីនេះរបៀបវប្បធម៌គេអាចមានវប្បធម៌ថាឲ្យយើងបង្កើតសម្ព័ន្ធមិត្តជាជុំវិញជាមួយជនជាតិគ្រប់ជាតិសាសន៍បាទចាដូចជាមកពីប្រទេសថៃវៀតណាមមកពីសហព័ន្ធអឺរ៉ុបបាទចាមកពីទ្វីបអាហ្វ្រិកបាទចាហើយយើងរៀនពីវប្បធម៌របស់គេយើងជាអ្នកដែលថាយើងអាចនាំពំវប្បធម៌របស់យើងផងដែរចាហើយយើងរៀនពីគេមកវិញបាទកាលណាយើងនិយាយអំពីវិស័យអប់រំយើងតែងតែគិតថាវិស័យអប់រំនៅកម្ពុជាហ្នឹងគឺថាមានកម្រិតធៀបប៉ុន្តែគួរឲ្យភ្ញាក់ផ្អើលដែរដែលបងប្អូនមកពីកម្ពុជាសិក្សានៅប្រទេសកម្ពុជា
នៅវិទ្យាល័យនៅទីនោះហើយមកនៅសិក្សានៅសាកលវិទ្យាល័យនេះហើយបងបានទទួលចំណាត់ថ្នាក់ខ្ពស់ណាហើយជាសិស្សពូកែប្រចាំសាលាខាងផ្នែកគណិតវិទ្យាហ្នឹងគួរឲ្យមោទនភាពមែនទែនថ្ងៃនេះយើងមានអ្នកសួរក៏ច្រើនតាមរយៈ Facebook គឺថាមានអ្នក share ដល់ទៅជាង273 អ្នកមាន comment ច្រើនមែនទែនឥឡូវនេះខ្ញុំសូមចាប់ផ្ដើមដំបូងគឺអនុញ្ញាតឲ្យមកខាង Facebook គឺលោករាសាឈុនក៏បានសួរថាហេតុអីបានជាគណិតវិទ្យាចូលរួមក្នុងការអភិវឌ្ឍដែរហើយចូលរួមនៅក្នុងការកិច្ចការអ្វីខ្លះហើយក្នុងនោះក៏មានលោកនុនសេរីបតដែរសួរស្តីគ្នានឹងថាតើមុខវិជ្ជាគណិតវិទ្យាមានសារៈសំខាន់យ៉ាងណាក្នុងការសិក្សានិងប្រើប្រាស់តើយល់យ៉ាងណាចំពោះការបង្រៀនគណិតវិទ្យាសម្រាប់ប្អូនសម្រាប់ប្អូនដែលជាសិស្សានុសិស្សគ្រប់គ្រាន់ទេនៅស្រុកប្រទេសកម្ពុជាយើងហ្នឹងណាថាតើការអប់រំរបស់យើងនៅប្រទេសខ្មែរហ្នឹងគឺថាគ្រប់គ្រាន់អត់ណាតាមមុខវិជ្ជានឹងមានសារៈសំខាន់ចំពោះសង្គមជាតិយ៉ាងដូចម្ដេចហើយបន្តមកខ្ញុំសូមឲ្យខាងលោកវិសាលខាងខេត្តកំពង់ចាមលោកក៏បានទូរស័ព្ទចូលមកដែរបាទសូមលោកវិសាលសូមអញ្ជើញអឺអង្គរិទ្ធអ្នកសម្របសម្រួលផងបាទខ្ញុំមានការចំណាប់អារម្មណ៍ទៅលើបញ្ហាក្នុងវិស័យអប់រំប្រទេសកម្ពុជាហ្នឹងហើយតាក់ទងទៅផ្នែកគណិតវិទ្យាហ្នឹងខ្ញុំក៏ធ្លាប់សិក្សានៅក្នុងសាលានៅខាងទីគេហៅថាជំនាន់ការថាសាធារណរដ្ឋជាគណិតកម្ពុជាប៉ុន្តែខ្ញុំឃើញថាអញ្ចឹងខ្ញុំសួរពីព្រោះថាមូលហេតុអីបានថាអ្នកដែលមានចំណេះវិជ្ជាខាងគណិតវិទ្យាហ្នឹងមកលើប្រទេសខ្មែរខ្ញុំឃើញសិក្សាប្រកែកយ៉ាងណាក៏ដោយអត់ដែលបានរកមុខជំនាញអ្វីឲ្យកសិករទៅក្នុងមុខវិជ្ជាគណិតវិទ្យានឹងឲ្យវាបានថាថាឲ្យតម្លៃគណិតវិទ្យានឹងចេញជាផលវិជ្ជមានខ្ពង់ខ្ពស់ឯងឃើញបានអស់ហើយអ្នកដែលប្រកែគណិតវិទ្យានឹងអត់មានទៅបង្កើតមុខជំនាញឲ្យបានក្រៅអំពីធ្វើគ្រូបង្រៀនខាងផ្នែកគណិតវិទ្យានឹងតតគ្នាបានត្រឹមតែប៉ុណ្ណឹងហើយដល់ពេលខ្ញុំមើលទៅប្រទេសគេមូលហេតុឯងបានគេបំបីអាគណិតវិទ្យានឹងឲ្យទៅមានរូបមន្តផ្សេងៗរហូតដល់ប្រើប្រាស់នៅក្នុងបច្ចេកវិទ្យាអ្នកគេកាវិជាទំនើបទំនើបដូចជាខ្ញុំស្ដាប់ VOA ជារៀងរាល់ថ្ងៃខ្ញុំឮថាមានប្អូនខ្មែរម្នាក់ជានិស្សិតជាអនុបណ្ឌិតបានទៅសិក្សារកឃើញនៅហៅថារបៀបការងារមួយដែលហៅថាផ្លិចចេញជាផ្លែផ្កាដោយសារតែគណិតវិទ្យានឹងហើយនេះក៏នៅប្រទេសគេរកឃើញចំណាយឯកទេសកម្ពុជាមូលហេតុនេះបានយើងអត់មានណាតើមកអំពីវិស័យអប់រំរបស់ប្រទេសកម្ពុជានឹងវានៅខ្សោយឬមួយក៏មិនមានអ្នកដឹកនាំរដ្ឋាភិបាលណាដែលអាចជំរុញឲ្យអាវិស័យគណិតវិទ្យានឹងឲ្យវាបានគេហៅថារីកចម្រើនឲ្យស្ពុះទៅមុខផ្ដល់នៅផលប្រយោជន៍ដល់សិស្សនិស្សិតខ្មែរយើងនឹងឲ្យមានការងារបច្ចេកវិទ្យាទំនើបតាមបែបគណិតវិទ្យាដូចនៅប្រទេសគេបាទខ្ញុំសូមទទួលតែប៉ុណ្្នឹងឯងបាទបាទសូមអរគុណលោកវិសាលឥឡូវខ្ញុំសូមសម្រួលសំណួរឡប់មកវិញណាលោកឥឡូវនឹងសូមឲ្យសូមឲ្យបងប្អូនកុំស៊ីឲ្យឆ្លើយលោករាសាមុនណារាសាឈុនក៏សួរថាគណិតវិទ្យានឹងចូលរួមក្នុងការអភិវឌ្ឍអ្វីខ្លះអាហ្នឹងទី1ទី2សួរឆ្លើយសំណួរលោកនុនសេរីបតថាតើការបង្រៀនគណិតវិទ្យានៅប្រទេសកម្ពុជានឹងគ្រប់គ្រាន់ហើយឬនៅឥឡូវហ្នឹងហើយជួយដល់សង្គមជាតិអីខ្លះណាហើយនឹងទី3សូមឆ្លើយសំណួរលោកវិសាលថាតើធ្វើយ៉ាងណាដើម្បីឲ្យប្រទេសកម្ពុជាយើងហ្នឹងផ្ដល់ឱកាសទៅដល់អ្នកដែលប្រកែកគណិតវិទ្យាធ្វើយ៉ាងណាណាធ្វើរបៀបម៉េចដើម្បីផ្ដល់ឱកាសឲ្យអ្នកដែលប្រកែកគណិតវិទ្យាហ្នឹងឲ្យចេញទៅវិញមិនចាំបាច់តែធ្វើគ្រូទេធ្វើអ្វីទៀតផ្សេងៗក៏បានដែរណាចាចាសូមសុំជ័យចាអរគុណច្រើនគណិតវិទ្យាខ្ញុំចង់ឆ្លើយសំណួរទី1មុនគឺសារៈសំខាន់របស់គណិតវិទ្យាភាគច្រើនយើងមើលអត់ឃើញថានៅវិស័យណាខ្លះដែលគណិតវិទ្យាអាចជួយបានខ្ញុំគិតថាគណិតវិទ្យាជួយវិស័យជាច្រើនតាមលក្ខណៈជាបង្កប់ដូចជានៅក្នុងវិស័យវិស្វកម្មនៅក្នុងសេដ្ឋកិច្ចកណន័យហិរញ្ញវត្ថុហើយដូចជានៅក្នុងវិស័យកសិកម្មផងដែរឧស្សាហកម្មហើយនឹងនៅក្នុងវិស័យហេដ្ឋារចនាសម្ព័ន្ធចាដូចជាការសាងសង់ផ្លូវគមនាគមន៍ជាដើមឬក៏ការរៀបចំទីក្រុង
đôi chia lớn nên đôi nơi tiết kiệm không bên kề riết cho mọi miền prapon đặc nằm nào xã thiện nè chả đôi chia nơi không tam rồi dạ lan không chuyện nào ba chả xin to hay chiên đo sầm nuối tí pít ha ta cái nào chia rồi thay nấy cục còn lần nào sầm nuối là mình tên đời xa ta cái nào chia cứ mình men chia một chia mũi đài nơi thầm mừng thì cái nào chia cứ tự chầm ràng chia riêng rồi thay nhưng miền cả sao chưa thay chia riêng rồi thay hay nơi nấy cứ chia cái ta chầm bệnh mũi đài thua ao cả sực xa cả bằng riêng cái nào chia nơi bắt tay cái máy miền tận miền lại cái nào chưa lươn đôi bà tê chất kháng nâng rư bà tê chung bình sẽ có lâu. Như ra ta dừng khóa ca sài chiều. Tam rồi dạ ca sài chiều nâng cứ nơi tí ní kê miên lưu biệt thà bê chìa rồi dạ bê sơ kê xâm rạp miên áo ca chá đó sơ xa nửa sơ. Đôi chìa nơi bê vã còn ảnh chấn kê miên càng vị thi kê hai Summer Research Program càng vị thi xâm rạp chung rốn sơ lực thực chất xa áo miên chất trong thuốc ca sao chưa bằng tham tiệt tam rồi dạ thà xua sầm lúa trong hái rau trầm lại tới nâng sầm nuôn nâng cái miền ở bờ đòi chia mùa nít thị bờ đòi chia prạ ở bờ thom ấy chia đám cha hái đo sầm nuôn bao lâu tị bấy bao lâu xa visa cha visa cha đại thà ta mấy cơ bờ tây cam bờ chia dân cái nước chia bờ tây cam bờ chia dân ấp tân mi trầm nàn đôi bờ tây chật khang nâng cứ đào xa tại dân khoa ca sao chiều nâng anh hai đầm bay ao ca sao chiều nâng miên nợ miên ca đi trầm nàn lang nợ bờ tây mai nhớ đợi tìm mối cứ trơ miên cù bằng riên cặp trơ miên chia nẹt đại nuông sợ thà cận ai từ tu ca ập bẩn đầu bẩn ná càng thả ta càng đi thôi sai chiếu nâng kịch thôi chẳng mệt cả kệ mình đã bốn cái chập đam thôi kí xua sầm núa hay tại máu kệ chập đam rồi chầm lái hay rồi chầm lái nâng cứ mình thả rồi dạ pe bẩn kệ mình đang thả rồi dạ pe bẩn ná cái nâng rồi chầm lái khơi nhảy chun cá ai chầm lái pe đờ pram phổ muối nam chun cá ai đọ đọc chun nam chun cá ai du chừng nâng tiệt nó pe để kệ rồi khơi nhảy kể từ robot công hưởng thay bảo kê nâng kể từ giờ nơi bằng hai nơi không sao nó sập xem xét miền nẹt cái nơi vị trí xem xét nẹt vị trí sập xem xét trên nẹt đo dục bò rít con ấy chỉ là bẩn tập máu kê ai sẽ ở vậy để kê đâu khơi nâng nơi không bẩn tập bát chả bẩn tập máu ai bò xài chỉ robot công hưởng robot mũi đài kê miền một tận áp hiếp hay nâng chạy đồng lệ đò xã hạ công nẹp chia xa chà bạn ở lúc nãy cô phong đại sư đạp cam bởi vị thi xem lê chấm nón thầm ấy The Voice of America VOA bắt ập ôn tao cũng xí dương miền nẹ xu tam dạ Facebook lấy kim xôm anh nhà đại phụ huynh chào sớm núa bỏ bay nè cứ xuống đôi khi nè có xuống tha phơi mắt đâm miên cả lưỡi ấy đâm bay ao cá sặc sá nữa ao bạc cài đôi cầm si các thầy cần vị trí anh bà con cha cá riêng cần vị trí tì mũi khi em cả ta tam rồi sớm núa bà sân chia dương từ riêng dân quay sập cứu hay dân con ta vô trong này đang bị cứu đầu dân mình bàn xua từ quạt với dân trong này đang dân ắt đi trong ra mà này cứ xâm khán đầm bốn cứ từ che sủa hiên sủa dạ hay bệnh tâm áo tiết cái nào bị chết dân tam rồi dạ ca anh uất thưa tam ca thưa cam ca anh uất dạ hai bệnh tật máu tiết ai thưa ca sao chịu bệnh tham khuôn ái không bằng bảnh để tha để khác kiểu tha riêng cái nào chia toàn miền đông pi cầm nà ấy chẳng nhưng cái thằng cái ta nó cứ chia bệnh tật bệnh sao mày cái ta đây sầm can những cái cứ không bằng khuôn ái cái tha ở vậy để dân chọn bán ở tại dân không bằng nuôi nâng dân nâng ba này chả bà môn này cứ chia sầm nuôi robot lục rót ná KH đuông cầm láng salon sái bà hay nâng sầm nuối nó bỏ lô khao hòn ngó có xuống sẽ điên nâng đài
ណាហើយឥឡូវនេះខ្ញុំចង់សួរទៅប្អូនតាក់ទងទៅនឹងមុខវិជ្ជាគណិតវិទ្យាដើម្បីប្រើប្រាស់ក្នុងវិស័យផ្សេងផ្សេងនេះប្អូនបានរៀបរាប់ច្រើនមកមិញអញ្ចឹងប៉ុន្តែខ្ញុំចង់ឲ្យប្អូនរៀបរាប់ឲ្យលម្អិតបន្តិចដើម្បីឲ្យអស់លោកអ្នកស្ដាប់យល់ថាការប្រើប្រាស់យ៉ាងម៉េចណាការគណិតវិទ្យាអនុវត្តគឺត្រូវអនុវត្តយ៉ាងម៉េចគណៈយើងនិយាយថាប្រើក្នុងវិស័យកសិកម្មឧស្សាហកម្មយើងយកដឹងថាគណិតវិទ្យាស្ថិតនៅក្នុងជីវភាពប្រចាំថ្ងៃយើងដូចជាគិតលេខគិតអីហោហែណាប៉ុន្តែខ្ញុំចង់ឲ្យប្អូនរៀបរាប់បានបន្តិចហើយសំណួរនោះតាក់ទងសំណួរនោះក៏ជាសំណួររបស់លោកថុលសួងដែរដែលគាត់សួរតាមរយៈ Facebook ណាថាតើធ្វើវិសាសធ្វើយ៉ាងម៉េចដើម្បីឲ្យកូនខ្មែរហ្នឹងណាចូលចិត្តរៀនគណិតវិទ្យាហើយកាលណាលោកដឹងថាគណិតវិទ្យានឹងអាចប្រើប្រាស់បានមុខនៅក្នុងវិស័យផ្សេងផ្សេងលោកប្រកាសជាចូលចិត្តខាងគណិតវិទ្យាហ្នឹងហើយណាសូមអញ្ជើញមកចាដូចជាសម្រាប់ខ្ញុំគិតថាគណិតវិទ្យាដែលថាអាចប្រើប្រាស់នៅក្នុងវិស័យសេដ្ឋកិច្ចនៅក្នុងឧស្សាហកម្មកសិកម្មជាដើមគឺអាចតាក់ទងនឹងការកណីតម្លៃដូចជាតាយើងដឹកនៅក្នុងវិស័យកសិកម្មជាដើមតាយើងត្រូវការដីប្រមាណហិកតាឬក៏ត្រូវការពូជប្រមាណជីប្រមាណអីចឹងដើម្បីធ្វើម៉េចអាចធ្វើឲ្យចំណេញនឹងអបអតិបរមាហើយការខាតនឹងអបបរមាគេមាននៅក្នុងនេះដើម្បីកណីនេះគេមាននៅក្នុងវិស័យមួយនៅក្នុងគណិតវិទ្យាគេហៅថាប្រូបាបគេអាចកណីពីគ្រោះថ្នាក់គេអាចកណីពីចំណេញគេអាចកណីពីតើអាចមានការចំណេញហ្នឹងអាចមានភាគរយប៉ុន្មានខាខាហ្នឹងមានភាគរយប៉ុន្មានអីជាដើមចាហើយនៅក្នុងអាកាសធាតុគឺមួយទៀតគណិតវិទ្យានៅប្រើនៅក្នុងការព្យាករណ៍អាកាសធាតុដោយលោកសៀរដឹងហើយនៅក្នុងសហរដ្ឋអាមេរិកនេះអាកាសធាតុប្រែប្រួលមែនទែនបើសិនជាអាចថាស្អែកឡើងអត់មើលអាកាសធាតុទេអាចមានគាត់ថាអីជាដើមពួកអីហើយធ្វើម៉េចទៅអត់អ្នកវិទ្យាសាស្ត្រខាងអូតូណូយមនឹងព្យាករណ៍អាកាសធាតុត្រឹមត្រូវបានគឺអ្វីៗគឺតកតងនឹងគណិតវិទ្យាទាំងអស់គេមានគំរូគណិតវិទ្យាគេមានរបៀបហៅគេ mathematical model បាទចានឹងនឹងមួយដែរហើយទៀតនៅក្នុងហេរ៉ាញ់វត្ថុនៅទីនេះគេមានកម្មវិធីមួយគេហៅគណិតវិទ្យាហេរ៉ាញ់វត្ថុដែលយើងសិក្សាអំពី stock market ពីផ្សារទីផ្សារចាភាគហ៊ុនដែលសិក្សាអំពីដូចជាតាគេចង់ធ្វើវិនិយោគទុនមួយតើគេមានប្រាក់ប៉ុណ្ណេះគេចង់វិនិយោគទុនហើយការវិនិយោគទុននឹងគឺមានច្រើនណាមានក្រុមហ៊ុនច្រើនតើក្រុមហ៊ុនណាមួយដែលគេគួរវិនិយោគទុនគេមានដូចអូក្រុមហ៊ុនមួយនេះផ្ដល់ប្រាក់ចំណេញប៉ុណ្ណេះក្រុមហ៊ុនមួយនេះផ្ដល់ប្រាក់ចំណេញប៉ុន្តែក្រុមហ៊ុនដែលផ្ដល់ប្រាក់ចំណានច្រើនប្រាក់ចំណេញច្រើនមានគួរថ្នាក់ច្រើនដែរដល់ពេលក្រុមហ៊ុនដែលប្រាក់ចំណេញតិចមានគួរថ្នាក់តិចដែរចឹងអានឹងដើម្បីសម្របសម្រួលតាយើងត្រូវធ្វើម៉េចគណៈវិជាគឺដើម្បីរអយុទ្ធសាស្ត្រនឹងចាបាទអរលោកអ្នកកំពុងតែស្ដាប់កម្មវិធីសំឡេងចំនួនថ្មីបងតើកំសីឥឡូវនេះយើងមានអ្នកទូរស័ព្ទចូលមកគឺកញ្ញាស្រីមុំមកពីភ្នំពេញសូមជំរាបសួរកញ្ញាស្រីមុំបាទចា៎ជំរាបសួរអ៊ំសេរិតហើយជួយកញ្ញាចា៎ជំរាបសួរបាទសូមជំរាបសួរខ្ញុំជួយកញ្ញានេះកញ្ញាបានទៅសិក្សានៅប្រទេសគេគេថាប្រទេសគេអភិវឌ្ឍលឿនហ្នឹងគេថាមកពីគេហ្នឹងមានខាងបច្ចេកវិទ្យាអញ្ចឹងណាបច្ចេកវិទ្យាអញ្ចឹងទៅថាកញ្ញាទៅសិក្សាថាប្រទេសគេហ្នឹងដូចថាគេរៀនខាងបច្ចេកវិទ្យាហ្នឹងដូចថាគេមានគឺផ្ដល់ឫថាសាលារបស់ប្រទេសគេគេថាឥឡូវអ្នកខាងតែថាកណ្ដិតអញ្ចឹងគេមានសាលាអីមួយដែលគេដែលទៅរញឲ្យសិស្សនឹងចូលទៅសិក្សាបន្តយកជំនាញដើម្បីដូចថាមានចក្ខុវិទ្យាអីទៅនឹកទៅនៅទៅអញ្ចឹងណាគេគេអាចអភិវឌ្ឍលឿនមែនទែនតើសញ្ញាមួយឃើញមិនដែរនឹងពូការសិក្សាកណ្ដិតវិទ្យានៅប្រទេសគេហ្នឹងគេថាខ្មែរយើងមានតែផ្នែកខាងទីផ្សារមានតែខាងផ្នែកទេសចរអីក៏យើងមានដែរប៉ុន្តែយើងនៅខ្វះអាខា
ាំងផ្នែកគណិតវិទ្យាផ្នែកវិទ្យាយើងគិតការប្រទេសមួយដូចជាប្រទេសការអ្នកខាងគណិតវិទ្យាក៏ខ្លាំងវិទ្យាច្រើននឹងអាចអភិវឌ្ឍទេបាននៅជាលឿនតែយើងនៅខ្វះយើងខ្វះអ្នកដឹកនាំមួយដែលយុទ្ធការអ្នកដឹកនាំមានសិក្សាវ័យដើម្បីជំរុញខាងអ្នកផ្នែកវិទ្យាហ្នឹងទៅស្រុកដូចថាផ្នែកណាមួយដែលឲ្យប្រទេសយើងមានជាដូចចម្រើនទៅមុខយើងខ្វះហ្នឹងអញ្ចឹងយើងតើកញ្ញាអាចចែករំលែកពីប្រទេសគេមកថាកម្ពុជាត្រូវកែខ្លះអ្នកឯកសារដូចជាក៏ត្រូវខាងណាខ្លះដើម្បីជួយប្រទេសឲ្យរីកចម្រើនណាខ្ញុំបណ្ដឹងលោកគ្រូបាទសូមអរគុណកញ្ញាសៃម៉ងបាទបាទអរគុណសូមអញ្ជើញបងគឹមស៊ីដោយកញ្ញាសៃម៉ងបាននិយាយថាមិនក៏នៅស្រុកក្រៅនេះគេរីកចម្រើនលឿនម៉ាស់កាប់គឺការរីកចម្រើននឹងមិនលឿនទេប៉ុន្តែដោយសារគេចាប់ផ្ដើមតាំងពីយូរមកហើយអញ្ចឹងទៅគេការពីរបៀបការសាច់ជឿគេគឺចេះតពីមួយឆ្នាំចេះតកានឡើងរហូតអញ្ចឹងទៅធ្វើឲ្យប្រទេសគេរីកចម្រើនចាហើយនៅស្រុកខ្មែរយើងទៀតដើម្បីឲ្យដូចជាសប្ដថ្ងៃនេះមានលោកបណ្ឌិតច័ន្ទរតគាត់ជាប្រធានសមាគមអ្នកគណិតវិទ្យាកម្ពុជាគឺគាត់បានខិតខំប្រឹងប្រែងមែនទែនដើម្បីខំបណ្ដុះបណ្ដាលដល់គ្រូអ្នកគ្រូដល់សិស្សានុសិស្សឲ្យមានគំនិតជាមានការស្រាវជ្រាវខ្លួនឯងមានហាត់តាប់មកទៀតគាត់មានបង្កើតជាសន្និសិទ្ធជាលក្ខណៈអន្តរជាតិដូចជានៅក្នុងប្រទេសកម្ពុជាឬក៏នៅក្នុងប្រទេសភូមាដែលសន្និសិទ្ធនឹងដើរនៅជុំវិញហ្នឹងចាហើយសំគណវិជាដែលនៅទីនេះខ្ញុំគិតថាដោយសារតែមានស្ថាប័នច្រើនមែនទែនមានតាំងពីស្ថាប័នរដ្ឋតាំងពីស្ថាប័នឯកជនដែលគេជួយលើកទឹកចិត្តជួយជំរុញឲ្យសិស្សានុសិស្សនឹងខិតខំរៀនខាងនឹងហើយគេមានជារង្វាន់ជាដើមចាគណៈវិទ្យាគឺដូចរង្វាន់ Nobel អញ្ចឹងប៉ុន្តែគណៈវិទ្យាគេមានរង្វាន់មួយទៀតគេឈ្មោះ Field Medal ហើយមានរង្វាន់ Field Medal ហ្នឹងគឺគេឲ្យជា4ឆ្នាំម្ដងហើយគេមានទឹកប្រាក់ឲ្យជាដូចជា1លានដុល្លារអញ្ចឹងដែរចាលៀបថាបើសិនជាយើងរកបានការស្រាវជ្រាវនឹងបានធំមែនទែនដែលរបកកំហើញដែលមិនធ្លាប់មានរកឃើញពីមុនអីចាហើយហ្នឹងគឺកត្តាទាំងអស់ហ្នឹងហើយដែលធ្វើឲ្យជាដូចអាហារមួយសម្រាប់ឲ្យយើងជាសិស្សានុសិស្សក៏ដូចជាលោកគ្រូអ្នកគ្រូនឹងខិតខំរកការស្រាវជ្រាវនឹងឲ្យឃើញអីជាដើមចា៎បាទសូមអរគុណបងអូនកឹមស៊ីឥឡូវនេះយើងមានវាគ្មិនមានអ្នកសួររបស់យើងម្នាក់ទៀតតាមរយៈ Facebook បាទលោកឆ្ងល់ថាញ់ចែកថាតើបងអូនកឹមស៊ីនឹងយល់យ៉ាងណាចំពោះក្រសួងអប់រំដែលមិនសូវយកចិត្តទុកដាក់ឬក៏កាត់បន្ថយស្ទើរតែទាំងអស់នៅមុខវិជ្ជាធរណីមាត្រណាហើយគាត់ថាសម្រាប់គាត់វិញគេថាគឺមានការលំបាកខ្លាំងនៅពេលដែលព្យាយាមសម័យឃើញដូចជាលក្ខណៈ 3D នៅក្នុងលំហជាដើមណាកាលណាអត់មានមុខវិជ្ជាធរណីមាត្រហ្នឹងសំណួររបស់គាត់ហើយសំណួររបស់ខ្ញុំវិញខ្ញុំចង់សួរថាអ្វីដែលបងអូនបានរៀននៅវិទ្យាល័យនៅសៀមរាបមក10មករានោះបានជួយអ្វីខ្លះដល់បងអូនដែលធ្វើឲ្យបងអូននឹងរៀនប៉កែជាងគេបំផុតនៅប្រចាំសាកលវិទ្យាល័យដែលជាប់ជា Dean List រយៈពេលតាំងពីសិក្សាឆ្នាំ2011រហូតមកដល់ពេលឥឡូវហ្នឹងនៅតែជាសិស្សប៉កែលេខ1ហ្នឹងថាអាចបញ្យល់បានទេបាទសូមជួយចាអរគុណចំពោះវិស័យអប់រំនៅប្រទេសកម្ពុជាខ្ញុំគិតថានៅមានការកែលម្អច្រើនចាប់តាំងពីគ្រូបង្រៀនចាប់តាំងពីហើយពីប្រឧបត្ថម្ភអីជាដើមជាពិសេសនៅខាងផ្នែកគណិតវិទ្យានឹងភាគច្រើនគឺយើងរៀនតើខាងទ្រឹស្ដីយើងអត់មានការអនុវត្តហើយដូចជាគាត់លោកគ្រូបានលើកសម្លេងថាអខាងធនធានមានថាក្រសួងអប់រំកាត់បន្ថយប្រាក់អបឋមអីជាដើមក៏ខ្ញុំគិតថាផ្នែកធនធានហ្នឹងគឺមានសំខាន់មែនទែនតែធនធានផ្នែកគិតកណិតជាដើមគឺត្រូវតែបង្រៀនគ្រប់ថ្នាក់តាំងពីថ្នាក់បឋមរហូតដល់ថ្នាក់វិទ្យាល័យហើយគណិតវិទ្យាបើថាពង្រឹង
nơi bờ tây campuchia phục rằng bàn lõ đôi chi ai cũng ru đôi chi nơi bờ tây sang cửa búa rồi bờ tây korea khang tập bông ấy chia đám chẳng ai thua ai sợ nước miền là tập hiệp ai bạc cuột bạc chê nâng thân ạ ăn trả chiết bán thưa ai dương bờ tây campuchia có miền mộng ngọt này tam rịa miền sapu kai ấy chia đám mau riêng nơi bạc cao bờ tây ấy hai tam rịa vichisa thoại kinh nghiệm chiến thưa ai bờ tây campuchia ai bay chung tam vì chia xa ta mà dạy kinh nghiệm chia đài miền sapukai và kai mau riêng ấy chia đàm chả hay bỏ đó sầm nua bỏ lục sĩ thiệt vĩnh tha tha thờ mấy tập khi nhom chọn bà chọn chọn bà chọn xua thà ở vây đẹp ôn ban sắc xa nơi vật chia lại đọc mạng cả nắng chia tuân giang mách chấm chấm pu cầm xí đây là ôn cầm xí hôm mà đọc pin nắng riêng ban bà cái nè chà chà cá chụp chay được bao nhiêu nơi tình ní cứ đào xa tại nhiều miền chấm nét đăng chỉ cho làn pi bật tay cam bị chia máu tăng pi thân tim mũi đó thân tim đập pi máu cam bị chia cứ pi mũi chấm bị chấm chia tất cả là hồ chấm nét đăng hay nó cứ chia pi chụp chay mũi đai cả cơ xương ở trong bật tay cam bị chia cua tập vùng răng bẩn thám mình cua bẩn mình cua cắt mình thòi té cua tập bẩn thám tam rồi dạ tam kêu bằng liên hay chỉ vì sao cứ cần phải chia miệng đam tôn để sao ta khi miệng đam tôn nơi nơi vị chia lại năng tập khi mà ai bên nơi tin đi toàn kế hay khi mà ta cần phải chia nơi bờ tây cam phải chia dương cua tại tam dục bờ bờ nhóm cần phải chia nhóm cứ ở con bờ tây cam phải chia miền tây đại bàn không đại khi nhóm bàn liên chạy đăng tra thì nó hay dùng mình đấy bà là biết tha bằng kêu bằng riêng ấy chị đám chả bà ôn cầm sĩ dương thợ so sam sập vị này tì tiệt sầm nua môn nâng khi ông phải gặp tới thay chi sầm nua tập bảo lộc anh chân đã vót khang Facebook bà lấy thợ so sam sập vị này tì sầm ôn đào thắt tai đào dụ bao giờ mất đào sơ sam thợ sơ cho nó cái đó bà chả khi em xong định khi mà tin ít khi mà xong công tác cả này vậy bậc khi mà ai chụp rung lên cái chợ ấy sao sao mà sao được cả bụng ở đây ai chụp rung con sợ từ riêng khang cái nào chia chia đám hay xong ai ở bụng ở đây chụp rung con sợ thành con sợi thành con pro cùng ai ai từ riêng ai bàn miền lát tiếp tiếp cục cục ní bà chả bà xong ở con ôn cầm sĩ cầm vị thì xem lên nhập nón tham ai nhiều bài sĩ trên đào tìm chọn hỏi bà ở luật nè đáp trang an xong chơi an tam đại kỳ hạ tâm bỏ tập bỏ dưỡng cứ khai voanews.com đi qua facebook.com/voakhai đi qua tam đại twitter.com/voakhai nhóm âm sĩ thiết rất xong thèm nọ con đào ôn cầm sĩ hãy xong chụp điệp lìa bà chả chụp lìa lúc này sắp chia tay mẹ trai, xong lúc này nín rung chạm sắp cam bị thiệp sai rồi bây giờ khi em nộp bề bực sai, bị mong pram đam mong pram sam sập nết tí, giờ khi em nâng chấm riệp chun, bỏ đam mê nâng sự đại rìa can đại chung bình bị phục lâu, prate asi nâng prate campuchia. Tỏ tận nết tít là bộ chấn, xong chun bỏ đam mê sang khép nâng chung bình bị phục lâu xong chơi nhá. Okun. ពូអញ្ញាធោឥណ្ឌូនេស៊ីបានចាប់ខ្លួនបុរសជនជាតិបារាំងម្នាក់ដែលរងការចោទប្រកាន់ពីការរត់ពន្ធថ្នាំញៀនខុសច្បាប់ដែលមានតម្លៃ5សែនដុល្លារនៅកោះបាលីដែលជាកោះលំហែកាយមន្ត្រីគយឥណ្ឌូនេស៊ីប្រាប់ឲ្យដឹងនៅថ្ងៃច័ន្ទនេះថាប្រងស្វចាក់ហ្គីលីបានត្រូវចាប់ខ្លួនបន្ទាប់ពីជននោះបានទៅដល់មួយថ្ងៃមុនតាមជើងយន្តហោះចេញពីទីក្រុងអាប៊ូដាប៊ីកាត់តាមទីក្រុងកូឡាឡាំពួរគេនិយាយថាពួកមន្ត្រីគយប
ថាភេតាមីនចំនួន3គីឡូក្រាមនៅក្នុងវ៉ាលីដាក់សម្លៀកបំពាក់របស់ជននោះហ្គីលីអាចប្រឈមទោសអាចប្រឈមមុខប្រហារជីវិតប្រសិនបើរកឃើញកំហុសពីការជួញដូរថ្នាំញៀនមែននោះបុរសនោះជាជនជាតិបារាំងទី2ដែលត្រូវបានចាប់ខ្លួននៅលើកោះបាលី
Cả các tố rừng phục rồi lùi đó là bây là bàn mùi bàn bạc thơ lăng nơi khả nông rõ tình này bà tì chạc và chàng nâng ạ đất rõt mặt trái cả bì bà tì rô bò bà tì nụ. Bàn tòa bì lúc ai ạ kẹo rõ tút xa hạ rõ tâm rích bàn chào bà càng lúc bì ca sốc xâm nộp. Lúc mát tín bà tạ bàn rôn ca chào bà càng bì ca sốc bàn nâng bà châu mốc ca chọp cốc rõ hốt đó đọc bì chân nằm bà sân bà cắt ở chọp tố đào tù là ca grong prác đại ca cắt tố bàn chào bà đàm thơ nơi tì nụ nơi thang ai chàng này. Rừng cất đây nhí bàn cát miền làng ca bị chân nằm bì bòn đọc, nơi bê đại ác đất ai kẻ rõ tút xa hạ rõ nằm rích lục William Cabanis, bàn chào bà càng lục bà tạ bì ca xong prác pram liên đô la khăn nông chân nằm bì bòn bàm bây, đảm bây đọc xa rai bàn hà, cường cốt cung, đại bàn cùng riêng kích bồn bình đà miền tắc prác mà rồi hà sập liên đô la rõ bọc cồm hôn thư rõ nhuân trác, ta dra á ế sở bọc bà tích hạc. Mam ca piet đan sa mot sa rat amrik ban prab bai dang tha krom ni vuk 24 neak ban trai chuoy songkruoh chen pi kapal dak tamneing muoy kreung dae ban lech doy sa ka os thamapol neak knong maha samot pacific khang laich chmam ka piet dan sa mot ban nyei tha khluon ban tatuol poramien ka pi prak thai atet kapal dae dak chheu te kan prateh chen mien panha dae that nei chamngai 450 mai khang laich koh guam neu rusia thai atet nevia chen របស់ កប៉ាល់ Rich របស់ ក្រុមហ៊ុន Rich Forest ដែលមាន ដាក់ ទង់ ជាតិ ប្រទេស ប៉ាណាម៉ា បាន បោះ បង់ ចោល នាវា ដែល មាន ប្រវែង 50 feet កប៉ាល់ ដែល បោះ បង់ ចោល នោះ ឥឡូវ នេះ បាន រត់ នៅ ក្នុង មហា សមុទ្រ ប៉ាស៊ីហ្វិក ឆ្មាំ ការ ពារ ដែន សមុទ្រ អាមេរិកាំង កំពុង ពមាន កប៉ាល់ នានា ដែល កំពុង ធ្វើ ដំណើរ នៅ ជាតិ នោះ សាសនទូត ជន ជាតិ អាមេរិកាំង ដើម កំណត់ កូរ៉េ ម្នាក់ ដែល បាន ជាប់ ពន្ធ នាគារ នៅ ក្នុង ប្រទេស កូរ៉េ ខាង ជើង អស់ រយៈ ពេល ជាង 1 ឆ្នាំ bạn bằng hành khuôn nơi khám mốc bộ này dục bọn miên hỏi ông bàn ông Pia Niu đòi rõ thạp bà tì gồng Washington ở khách khám ở phía xa mát phía đồng bây ai lục bàn tự tùa cả đọc lên. Thả lãnh chiếc bí xa cổ rê hỏi những thách nơi khăn ca dìm là bạc. Lục Kenneth Bê, bàn bà bộ này dục bọn miên thả lục chồng vô tật lọc tới chụp chung cửa xa rõ bỏ lục vinh tạm lật tự phía đã ai thư phương tự bàn hỏi rằng khâm thả xa hạ rõ tâm rích nâng chùi lục. Lục Bê ở dụ xa giả pram chanam bàn tự cắt tốt ở chọc cục đọc pram chanam đào cả phu polakam chia tung ngôn nơi khnông pati kore kháng chương. Bố anh ya thôi ra ni dây thả cả tu crop bay chia bản toàn bản toàn nơi tu tèn ratani bát đạc bản sầm lam manu yang hao na co ma phai mu nè hao nang phu ai manu chi tràn nè tiệt rong đồ bố nơi thay chan ní nơi pi đại con cầm lang san đại sóc bản bây giờ chỉ mui phu chuyên sắc cam bây giờ islam ni cai sunni nơi chung vinh tì krong Faluya nâng tì krong Ramadi phía kháng lạch. Cả vi bà hát đó bằng hồ chìa bằng phật bằng cát miền lan nơi khăn ông sọc Abu Dishir. Đại chìa cân lai rung nơi rô bọc bụ Islam ni ca siết nơi khăn ông rõ tình y bà đa kháng chương. Đại nơi tì nốt cáp tù cổ bài khăn ông rõ dân nơi tì psa đại bộ phình cho đại manu bàn xâm lạp manu phạm pi nẹ hào nâng thơ ai manu đọc rộng vầy nẹ tiết rộng rộ bùa. Ông ca mà nước thông ổn ra chiếc cầm bông chai chai châm nuôi xâm khăn đọc bụi nẹ sát xoay xong sử thị trọng cao ơn xe rì nơi khăn ông châm rôm khăn thấp bông nây bà tê Bulgari. Mà hô bà hàn nâng xâm liệu bằng bẹo mà phê bí tàu bàn tất đo châm rôm nước nơi thang ai chán đọc đặc tranh bì bà tê bồ lộn. Cảm ơn tiếp sai của VOA xâm lên xa rõt Ảmeric nơi vì lý dục này chọc tại phần này. Xâm lúc nãy nên rung chăm sẽ đạp cảm ơn tiếp sai của bà dương châm nơi bề bực sái. Vì mong pram đồng mong pram xàm sập nế tí, tam rõ lọc vị trụ sai sập bí. Mà phê bí sai sập mũi sai sập pram bù nâng mở rời cao sập mát. Trâu nâng cầm rạch mưu mượn bày bốn pram mùi rời sai sập, pram bì bốn bì rời học sập, pram mùi bốn học sập nâng mê bốn pram rời chất sập pram kilo hợt. Rồi tạm propon Internet voacambodia.com. Xung lúc nạn nhiên bàm prokop đòi sắp hẹn mừng cố cổ bà ca. Rệt trái xuất sở đây. This program has come to you from the Voice of America, Washington.